ជម្រាបសួរបងប្អូនទាំងអស់គ្នាចូលតាមដានទស្សនាក្នុងការ live និងបងប្អូនដែលចូលមក comment ផ្ទាល់តែម្ដងហ្នឹងហើយខ្ញុំបាទក៏មានគាថាបាលីនិងផ្ចាញ់មាខ្លីៗសម្រាប់បងប្អូនមួយគាថាដែរហ្នឹងហើយសម្រាប់ទុកភាវនាទាំងអស់គ្នានៅពេលដែលយើងដឹងតែខ្លួនយើងកំពុងតែមានបញ្ហាឬក៏មានអកុសលណាមកកាត់ផ្ដាច់ឬក៏ហៅថាអារម្មណ៍ឬក៏ញាណរបស់យើងដឹងថាមានអមនុស្សមិនល្អមកក្បែរខ្លួនយើងឬក៏មានបញ្ជាចិត្តយើងគឺយើងអាចសូត្រនៅគាថាសូត្រនៅបាលីនេះដើម្បីរងាប់ឬក៏ហៅថាសូត្រដើម្បីការពារខ្លួនណាពីគ្រោះបងទុកសោកទាំងឡាយទាំងពួងដែលយើងជួបនឹងឲ្យបានស្រាកស្រានធូរស្បើយហើយបងប្អូនដែលគាត់សួរតាក់ទងជាមួយនឹងសំណួរឬក៏គេហៅថាសុបិននិមិត្តផ្សេងផ្សេងអាចចូលមក comment បានហើយមួយទៀតគឺតាក់ទងជាមួយបងប្អូនដែលគាត់សួររឿងខ្មោចឬក៏អមនុស្សចូលខ្លួននឹងថាតើមានវិធីអ្វីដែលអាចជួយបានព្រោះគាត់មានសាច់ញាតិដែលថាត្រូវអមនុស្សចូលសន្ធិដ្ឋហ្នឹងហើយហើយដឹងខ្លួនច្បាស់ថាអមនុស្សនោះគឺគាត់មានពៀជាមួយនឹងជាមួយបុគ្គលនឹងតែម្ដងឬក៏ម្ចាស់ខ្លួនដឹងតែខ្លួនឯងមានពៀជាមួយនឹងគេពីអតីតនឹងហើយទើបគេអាចចូលសន្ធិដ្ឋហ្នឹងហើយឬក៏បញ្ជ្រាបធ្វើឲ្យមានភាពរញ៉េរញ៉ៃក្នុងក្រុមគ្រួសាររបស់គាត់បើនិយាយទៅតាក់ទងជាមួយនឹងរឿងហ្នឹងគឺមានវិធីច្រើនយ៉ាងហ្នឹងហើយបើយើងគ្រាន់តែមានគាថាបាលីសម្រាប់សូត្រហ្នឹងហើយក៏មិនឲ្យអមនុស្សនឹងឈប់ចងកម្មពៀជាមួយនឹងយើងបានដែរឬក៏មិនអាចចេញពីខ្លួនយើងរៀងរហូតទេថ្ងៃណាមួយគឺគេនៅតែចូលខ្លួនយើងបានដដែលព្រោះយើងមានពៀជាមួយនឹងគេហ្នឹងហើយទោះបីជាយើងមានរបស់ការពារខ្លួនឬក៏អ្វីក៏ដោយហ្នឹងហើយលុះត្រាតែម្ចាស់កម្មហ្នឹងរងាប់កម្មដោយយើងជាម្ចាស់ខ្លួននឹងរៀនផ្សាយមេត្តាហើយធ្វើបុណ្យឧទ្ទិសបញ្ជូនបុណ្យនឹងទៅឲ្យគេយកបុណ្យវិញណាកុំឲ្យគេចងកម្មពៀជាមួយនឹងយើងតទៅទៀតព្រោះមានបងប្អូនជាច្រើនមែនទែនដែលតាក់ទងមកពាក់ព័ន្ធជាមួយនឹងជំងឺមិនដឹងមុខឬក៏ជំងឺខ្មោចចូលនិងខ្មោចសន្ធិដ្ឋបញ្ជ្រាបនឹងឯងគឺច្រើនមែនទែនរហូតដល់អ្នកខ្លះគឺទៅជាឈួតទៅជាសរសៃប្រសាទណាហ្នឹងហើយគេហៅថាអំណាចកម្មមកគ្របសង្កត់លើគាត់ព្រោះយើងពីមុនមកជាមួយនឹងអមនុស្សហ្នឹងមិនដឹងថាយើងមានសាងពៀវរានៅគ្នារឿងអីណាបានជាគេតាមមកយកពៀយកកម្មយើងខ្លាំងដូចនេះអញ្ចឹងការសំខាន់ជាងគេណាសម្រាប់យើងម្នាក់ម្នាក់គឺការរក្សាសិលសមាធិរៀនផ្សាយមេត្តាហើយបុណ្យដែលយើងធ្វើនឹងចូលឧទ្ទិសដល់ម្ចាស់កម្មនឹងក្រៃលោយើងប៉ះពៀយើងមិនបានដឹងថាខ្លួនយើងមានកម្មជាមួយនឹងបុគ្គលណាគឺយើងអាចនឹងហ្នឹងហើយអាចនឹងឆ្លោះធ្លួយណាពេលដែលម្ចាស់កម្មនឹងតាមទាន់ឬក៏មានបញ្ហាទុក្ខទោសណាចូលមកគឺនាំឲ្យយើងនឹងរាសីដាក់អរិយជន់គឺជន់ទាំងពពួកខ្មោចព្រាយទាំងក្នុងទាំងក្រៅធ្វើបាបរកួនយើងសម្រាប់វិធីតាមរយៈផ្លូវខាងក្នុងគឺថាឲ្យយើងប្រើចិញ្ចៀនមាសណាប្រើចិញ្ចៀនមាសយកមកប្រសិទ្ធិដោយគាថាបាលីនិងឬមន្តរបស់ព្រះមនីឥសីយកមកពាក់ក្នុងចង្អុលដៃខ្មោចនឹងដើម្បីកុំឲ្យខ្មោចនឹងចូលបានទៀតទី2គឺយើងចរចាដើម្បីឧទ្ទិសផ្សាយបុណ្យទៅឲ្យខ្មោចនឹងដែលចូលសន្ធិដ្ឋខ្លួនបុគ្គលនឹងតែម្ដងហើយទី3គឺយើងធ្វើវិធីដើម្បីហ្នឹងហើយរងាប់កម្មឬក៏ពិធីដើម្បីបញ្ឆោតកម្មនឹងឲ្យម្ចាស់កម្មហ្នឹងគឺហ្នឹងហើយកុំឲ្យយកកម្មពៀបញ្ចប់នៅកម្មពៀវរារបស់យើងតទៅទៀតឬបុគ្គលតទៅទៀតហើយករណីដែលកម្មនឹងជាកម្មល្មមគឺយើងធ្វើទៅមានផលបានផលលឿនណាតែបើសិនជាកម្មនឹងធ្ងន់ហើយអមនុស្សនឹងតាមយើងគ្រប់ជាតិហ្នឹងហើយគេហៅថាចងអាឃាតឬចងកម្មជាមួយនឹងយើងចង់ធ្វើឲ្យយើងបន្ទុះសារាយអន្តរាយរុះត្រាតែបុគ្គលនឹងខិតខំប្រឹងប្រែងខ្លួនឯងនឹងខ្លាំងមែនទែនគឺការបដូរផ្ដាច់សមាធិនិងការឧទ្ទិសផ្សាយបុណ្យនឹងខ្លាំងណាហ្នឹងហើយមិនថាយើងអាងថាមានមាសចិញ្ចៀនមាសទេតើបុគ្គលនឹងគាត់មានបុណ្យបន្ថែមទៀតណាដើម្បីជួយហើយអមនុស្សហ្នឹងគឺគាត់ចរចាណាត្រឹមតែយកបុណ្យកុសលវិញណាមិនចងកម្មពៀជាមួយនឹងបុគ្គលនឹងទៀតទេឲ្យតែ គេឧទ្ទិសផ្សាយបុណ្យកុសលឲ្យទៅគាត់វិញគឺគាត់នឹងឈប់ចងកម្មវាជប់ចូលសន្ធិដ្ឋឈប់ចូលក្បែរនឹងឲ្យធ្វើបាបបុគ្គលនឹងទៀតហើយ។ ហើយអ្នកខ្លះទៀតគឺថាអមនុស្សនឹងព្យាយាមចូលបញ្ជ្រាបណាបញ្ជ្រាបចិត្តធ្វើឲ្យគាត់នឹងមានបញ្ហាមានរឿងរ៉ាវកើតនឹងទុកសោករីងរៃពេលខ្លះអត់ដឹងខ្លួនឯងថាខ្លួនឯងនិយាយអីនឹងធ្វើសកម្មភាពអីទេគឺឆេឆាវណាឆេឆាវដោយកំហឹងទោសៈនឹងខ្លាំងមែនទែនអានឹងក៏ជាគ្រោះថ្នាក់មួយដែរព្រោះខណៈតែកំហឹងកើតឡើងបញ្ហាផ្សេងផ្សេងក៏កើតឡើងលឿនដែរអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំមកចែករំលែកនឹងពីដំណោះស្រាយខ្លះខ្លះពាក់ព័ន្ធជាមួយនឹងហ្នឹងហើយវិធីដើម្បីជួយរំដោះឬក៏រំលោះកម្មបានខ្លះហើយនឹងវិធីដែរហ្នឹងហើយអាចធ្វើបានតាមដែរបងប្អូនអាចជ្រើសរើសណាហ្នឹងហើយទៅតាមលក្ខណៈដែរបុគ្គលនឹងគាត់មានស្ថានភាពបែបណាដូចខ្ញុំបានប្រាប់អញ្ចឹងបើសិនជាបុគ្គលនឹងគាត់មានកម្មតិចតួចទេជាមួយនឹងអមនុស្សនឹងអាចចរចាគ្នាបានហ្នឹងហើយតែបើសិនជាកម្មធ្ងន់ណាកម្មធ្ងន់អញ្ចឹងតើបុណ្យយើងខ្លាំងតើផ្សាយមេត្តាឲ្យខ្លាំងហើយធ្វើបុណ្យឧទ្ទិសដល់អមនុស្សនឹងឲ្យខ្លាំងដែរទើបគេព្រមណាបើមិនអញ្ចឹងទេគេមិនព្រមទេនឹងព្រោះយើងធ្លាប់ធ្វើឲ្យគេមានទុក្ខមានទោសមានកម្មពៀកើតជាអមនុស្សអញ្ចឹងគេក៏តាមចងពៀជាមួយនឹងយើងដូចគ្នាមិនមែនរាងកាយបុគ្គលណាចេះតែចូលសន្ធិដ្ឋបានទេណានឹងឲ្យវាអាស្រ័យទៅលើបាបណាបាបចាស់របស់យើងនឹងតែម្ដងម្ចាស់ខ្លួននឹងតែម្ដងអញ្ចឹងការសំខាន់បំផុតគឺថាការសមាធិដែលបងប្អូនធ្វើគ្រប់គ្នាមិនថាបងប្អូនដែលមិនទាន់មានអមនុស្សចូលសន្ធិដ្ឋអាក្រក់អាក្រក់ក្តីក៏បងប្អូនមានបុណ្យកុសលរួចជាស្រេចណាមានបារមីរួចជាស្រេចព្រោះយើងមានសមាធិចិត្តនិងចេះតម្កល់ចិត្តនិងចេះប្រើចិត្តចេះគ្រប់គ្រងចិត្តហើយមានអានិសង្សអំណាចនៃការផ្សាយមេត្តានឹងខ្លាំងអញ្ចឹងអមនុស្សល្មមល្មមដែលមានកម្មពៀយើងមិនអាចមកបៀតបៀនជាមួយនឹងយើងបានទេមានន័យថាមានកម្មពៀជាមួយនឹងយើងនោះគឺมันអាចចូលមកជ្រៀតចិត្តចូលមកធ្វើបាបឬក៏រកួនដោយវិធីណាមួយបានឡើយដោយសារតែនៅពេលដែលកម្លាំងផ្សាយមេត្តារបស់យើងជះទៅធ្វើឲ្យអកុសលមួយចំនួននោះគឺបានរងាប់ណាបានរងាប់បានធូរស្រាលទៅវិញលែងមានបញ្ហាអ្វីតទៅទៀត សម្រាប់បងប្អូនដែលគាត់មានអាការៈមានការបញ្ជ្រាបមិនល្អក្តីឆាប់ឆេឆាវគ្រប់គ្រងឲ្យមិនសូវបានក្តីឬដឹងថាអកុសលឬក៏មាននឹងបញ្ជ្រាបចិត្តណាគឺយើងអាចសូត្រនៅគាថានេះបាន គឺសូត្រថាពុទ្ធៈចិត្តសតិសតិពុទ្ធៈចិត្តៈគឺយើងអាចភាវនាចាប់ពី7ចប់ឡើងទៅណាឬច្រើនជាងនឹងក៏បានដែរនឹងភាវនានៅក្នុងចិត្តហើយគាថាបាលីនេះគឺប្រើសម្រាប់ផ្ចាញ់មាណាផ្ចាញ់មាផ្ចាញ់សត្រូវផ្ចាញ់អមនុស្សអាក្រក់អាក្រក់នឹងដែលប្រុងចូលសន្ធិដ្ឋនឹងមិនល្អក្តីឬក៏អកុសលចិត្តដែលចូលជ្រែកចិត្តយើងហ្នឹងណាគឺយើងអាចប្រើនៅគាថាបាលីនេះគឺជួយបានណាបងប្អូននឹងឲ្យតែយើងភាវនាជាប់អញ្ចឹងបូករួមនឹងគាថាមុនដែលខ្ញុំបានប្រាប់បងប្អូនហ្នឹងបងប្អូនអាចយកមកដើម្បីសូត្រនឹងឲ្យដើម្បីការពារខ្លួនសូត្រដើម្បីផ្ចាញ់មាសត្រូវអញ្ចឹងដំបូងគឺខ្ញុំឲ្យគាថាខ្លីៗសិនចាំពេលក្រោយគឺយើងមានគាថារៀងវែងជាងនឹងតិចទៀតណាហ្នឹងហើយនេះគាថាដែលបងប្អូនត្រូវចេះគ្រប់គ្នាតែម្ដងគឺគ្រប់ពេលដែលដឹងថាខ្លួនឯងមិនស្រួលឬក៏ទៅដល់កន្លែងណាដែរមិនចង់ឲ្យគេមកបៀតបៀនយើងឬចូលសន្ធិដ្ឋចូលបញ្ជ្រាបយើងអាក្រក់គឺបងប្អូនត្រូវតែទន្ទិញនៅគាថាបាលីនឹងនៅក្នុងចិត្តឲ្យជាប់ឬក៏ទន្ទិញតាមរយៈអ្វីក៏បានដែរនឹងឲ្យទន្ទិញឬក៏ភាវនាចឹងទៅពុទ្ធៈចិត្តសតិសតិពុទ្ធៈចិត្តគឺដើម្បីឲ្យយើងមានសតិរលឹកនៅពុទ្ធគុណណាឲ្យចិត្តរបស់យើងមានទីពឹងនឹងមានតែព្រះពុទ្ធជាទីពឹងតែមួយគត់ហ្នឹងហើយគឺដើម្បីអមនុស្សទាំងអស់នោះខ្លោបខ្លាចណាដោយឫទ្ធិនិងកម្លាំងបុណ្យបារមីនៃព្រះសម្មាសម្ពុទ្ធនិងអំណាចនៃចិត្តនៃពុទ្ធគុណនឹងសូមឲ្យឈ្នះបងអស់មាសត្រូវទាំងឡាយនឹងដោយគាថាដែលខ្ញុំបានសូត្រណាបានសូត្របានអធិដ្ឋាននេះសូមបញ្ជាបង្វិសបងនៅហ្នឹងហើយ អមនុស្សអាក្រក់អាក្រក់ឬក៏ទុក្ខភ័យរោគសោកទាំងឡាយទាំងពួងឲ្យវិនាសខ្ចាត់ខ្ចាយអញ្ចឹងបាលីមានច្រើនទៀតមានបាលីផ្ចាញ់មាហ្នឹងក៏មានច្រើនដែរហ្នឹងហើយបាលីសម្រាប់ភាវនាបាលីសម្រាប់គេហៅថាបញ្ជាគ្រោះណាហ្នឹងហើយបញ្ជាគ្រោះភ័យក៏មានដែរសម្រាប់បងប្អូនហ្នឹងហើយអាចសូត្រភាវនាជាប្រចាំបានណាអញ្ចឹងស្អែកនេះចាំខ្ញុំនឹងប្រាប់នៅបាលីនឹងបន្ថែមទៀតគាថាបន្ថែមទៀតដើម្បីបងប្អូនរៀនណារៀនសិក្សាបន្តិចម្ដងបន្តិចម្ដងដើម្បីយកទៅភាវនាយកទៅភាវនាយកទៅដើម្បីនឹងទន្ទិញហ្នឹងហើយដើម្បីឲ្យមានទីពឹងនិងមានចិត្តជាកណ្ដាលឬក៏គេហៅថាកុំឲ្យយើងនឹងភ័យខ្លាចតក់ស្លុតហ្នឹងហើយព្រោះថានៅពេលដែលយើងផិតភ័យយើងពឹងបុណ្យកុសលយើងផងយើងពឹងព្រះធម៌ដើម្បីភាវនាដើម្បីកាត់បន្ថយភាពភ័យខ្លាចព្រោះយើងនៅជាពុទ្ធជនទេអញ្ចឹងកាលណាតែមានរឿងហេតុភ័យមិនល្អផ្សេងផ្សេងគឺយើងភ័យខ្លាចជាពិសេសអមនុស្សមិនល្អខ្មោចព្រាយបិសាចមករកគួនឬក៏ចង់យាយីធ្វើបាបយើងហ្នឹងគឺយើងអាចសូត្រនៅគាថានឹងបានណាពុទ្ធៈចិត្តសតិសតិពុទ្ធៈចិត្តណាយើងអាចសូត្រភាវនាចឹងទៅពុទ្ធៈចិត្តសតិសតិពុទ្ធៈចិត្តសូត្រចាប់ពី7ដងឡើងទៅហ្នឹងហើយដើម្បីហ្នឹងហើយឲ្យចិត្តរបស់យើងមានទីពឹងពិតប្រាកដចិត្តរបស់យើងមានលំនឹងហ្នឹងហើយការពារនៅសត្រូវទាំងឡាយទាំងពួងអមនុស្សអាក្រក់អាក្រក់មួយចំនួនណាហ្នឹងហើយអញ្ចឹងស្អែកចាំខ្ញុំមកប្រាប់គាថាបន្ថែមទៀតនឹងសម្រាប់បងប្អូនហ្នឹងហើយដើម្បីយកទៅសិក្សាតែឲ្យតែគាថាណាដែលបងប្អូនអាចអានបានខ្លីៗណាងាយនឹងចងចាំមិនឲ្យគាថាវែងវែងពិបាកនឹងសូត្រពិបាកនឹងចាំទេគឺបើបងប្អូនរៀនតែមួយថ្ងៃនេះគឺចេះតែម្ដងគាថាហ្នឹងមិនបាច់រៀនច្រើនថ្ងៃទេមានថាមួយថ្ងៃចេះមួយថ្ងៃចាំសូត្របានតែម្ដងណាអត់មានចាំបាច់រៀនច្រើនថ្ងៃដើម្បីនឹងចាំទេហ្នឹងហើយដូចបាលីដែលខ្ញុំប្រាប់មុនអញ្ចឹងពីគាថាបាលីពាក់ព័ន្ធជាមួយនឹងបាលីស្រាយចម្លងគ្រប់ប្រភេទហ្នឹងហើយពុទ្ធាំងសរណង្កតាំងកតោកថានានាបាលីចងពីរស័ត្វតាមខ្យល់អាហ្នឹងគឺបាលីស្រាយចម្លងឬក៏ស្រាយមុនខ្មៅអមនុស្សអាក្រក់ផ្សេងផ្សេងដូចគ្នាណាហ្នឹងហើយហើយបាលីទី2គឺអ៊ីកោឧកាំងនិងឧការាចាសារាសិខិនវរាំងអាហ្នឹងគឺបាលីសម្រាប់ស្រាយចម្លងដូចគ្នាភាវនាសម្រាប់ស្រាយចំណងណាគឺយើងអាចយកទៅភាវនាបានហើយបាលីអំបញ្ញមិញនេះគឺពុទ្ធៈចិត្តសតិសតិពុទ្ធៈចិត្តហើយមុននឹងបងប្អូនសូត្រគាថាបាលីទាំងឡាយគឺបងប្អូនត្រូវសូត្រណាសូត្រនៅនមោតាសៈនឹង3ចប់បន្ទាប់មកគឺសូត្រមេដាគុណណាំងបិតាគុណណាំងព្រះពុទ្ធគុណណាំងព្រះធម៌គុណណាំងព្រះសង្ឃគុណណាំងហើយភ្ជាប់ជាមួយនឹងគាថានឹងតែម្ដងទៅ Thank you.